សាធុឱកាសៈខ្ញុំព្រះករុណាសូមអានលោកអង្គថ្លៃអូនសិរស័យក្រាបថ្វាយបង្គំសូមរតនាគុណព្រះបរមីព្រះពុទ្ធទាំង5ប្រង្គគឺប្រគុកសន្ធោព្រះខោអ្នកកមនោព្រះកស្សពោព្រះសមុនកោដំគុណព្រះសីអរិយមេត្រៃគុណបត្រៃបីដប់គុណព្រះធម្មជានគុណព្រះកម្មដ្ឋានគុណព្រះវិបស្សនាគុណព្រះករាទាំង33គុណព្រះបារមីទាំង6000គុណបថតទាំង84000ព្រះធម្មខណ្ឌខ្ញុំព្រះករុណាសូមអញ្ជើញឲ្យព្រះអង្គមកយាងស្ថិតកលងមូលវងដោយព្រះអាទិត្យប្រច័នពេញបារមីមកពិភរស្មីមកចែងបាំងឲ្យឆាប់ចិត្តប្រកបក្នុងចក្ខុទ្វារក្នុងកាយទ្វារក្នុងមโนទ្វារក្នុងខណ្ឌទាំង5ចាំនៅក្នុងព្រះអំបាលដោយមគ្គប្រការលេឯងហងសាធុឧកាសៈទើបអញ្ជើញនាងដុនគ្រីទើបអញ្ជើញស្រីស្ណោះទើបអញ្ជើញទៀបអឡោះស្ណោះមកខ្លួនអញហើយដោយសពសពយប់ដោយសពសពថ្ងៃទើបគ្រូប្រើអញឲ្យមូលមលូទឺចុងជាដើមដាក់ពៀនរងម៉ាក់ដាក់តកស៊ីស្លានាងលឺសលេងពាក់អញកាលណានាងសើចក្អេកក្អេកនាងលឺសលេងពាក់អញកាលណានាងសើចក្អែកក្អាយនាងរមៀលអញមកពីឆ្ងាយដែលបំបត្តិអញផងរៀមដៃទាំង10លើកឡើងប្រសាមប្រគល់លឿនកំពងអ្នកទទួលសបាយយំម្រាមដៃទាំង10អ្នកទទួលសបាយយំទើបគ្រូប្រើអញ